ថ្មីផ្លាយទៀតហើយព្រះពុទ្ធស្រីនៅខេត្តក្រចេះចេញមកហើយមានអីស្រាប់តែភរិយារបស់លោកសុកសុភាដាក់ចុកចុកខណៈដែលក្រសួងធម្មការនិងសាសនាបានបញ្ជាក់បែបនេះថាបងប្អូនជាទីគោរពរាប់អានព្រះពុទ្ធជាមួយនឹងរឿងរ៉ាវដ៏គួរឲ្យចាប់អារម្មណ៍នៅមួយរយៈចុងក្រោយនេះហេតុតែចង់ល្បីរឿងព្រះអង្គវណ្ណៈវិស័យច័ន្ទមនីកំពុងតែផ្ទុះល្បីមិនទាន់នឹងចប់បានប៉ុន្មានផងឥឡូវនេះផ្ទុះចូលរឿងថ្មីមួយទៀត ពាក់ព័ន្ធជាមួយនឹងរឿងគ្រូស្រីនៅកាជេះម្នាក់ដែលកំពុងតែតាក់តែងខ្លួនធ្វើជាព្រះនិងធ្វើជាព្រះពុទ្ធថែមទៀតផងដោយនៅក្នុងករណីនេះធ្វើឲ្យមហាជនខ្មែរជាពិសេសអ្នកប្រើប្រាស់បណ្ដាញសង្គមឃើញហើយហួចចិត្តនឹងចេញមកប្រតិកម្មជាបន្តបន្ទាប់នឹងស្នើឲ្យពាក់ព័ន្ធជាមួយនឹងក្រសួងធម្មការនិងសាសនាចាត់ការគ្រូស្រីនេះតាមនីតិវិធីនៃច្បាប់ពីព្រោះថាទង្វើបែបនេះធ្វើឲ្យអាប់អោន ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់សាសនានិងមិនត្រឹមតែប៉ុណ្ណោះយកព្រះពុទ្ធយកមកលេងសើចយកស្បង់ជីវររបស់សង្ឃយកទៅស្លៀកដោយមិនខ្លាចរអាចំពោះផ្លូវច្បាប់និងមិនខ្លាចរអាបាប់បនបន្តិចតតែសោះករណីនេះផងដែរអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមជាច្រើននិងក៏ដូចជាមានការប្រតិកម្មជាបន្តបន្ទាប់និងមិនអស់ចិត្តចំពោះករណីគ្រូស្រីរូបនេះបើយោងទៅតាមការបញ្ជាក់រឿងរ៉ាវគ្រូស្រី ដែលស្លៀកពាក់ជាស្បង់ជីវរដោយទៅនឹងព្រះសង្ឃនេះបានបង្កឲ្យមានការរិះគន់យ៉ាងចាស់ដៃរហូតមកទល់នឹងពេលនៅបច្ចុប្បន្ននេះសូម្បីតែអ្នកនាងសាលីណាគឺទ្រាំមិនបាននៅទង្វើរបស់គ្រូនេះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតពុកម៉ែបងប្អូនជាទីគោរពរាប់អានប្រកាសជាបានជ្រាបហើយថាស្រុករបស់យើងផ្លែករហូត ជន់ឈ្លីសាសនាជន់ឈ្លីនៅអ្វីដែលសង្គមកំពុងតែលុបបំបាត់ក៏ពួកគេហ៊ានធ្វើដែរទង្វើទាំងនេះគឺជាទង្វើមួយដែលសង្គមកំពុងតែស្អប់ខ្ពើមហើយសង្គមយើងកំពុងតែធ្វើការលុបបំបាត់យ៉ាងយកចិត្តទុកដាក់បំផុតប៉ុន្តែនៅតែមានក្រុមជនមិនល្អមួយចំនួននៅតែបង្កើតទៅជាបញ្ហានៅក្នុងនោះផងដែរទោះបីជាក្រសួងធម្មការនិងសាសនា បានប្រកាសជាសាធារណៈដែលនៅពេលថ្មីថ្មីនេះអ្នកនិយមប្រើប្រាស់បណ្ដាញសង្គមក្រោយបានពីទស្សនាវីដេអូឃ្លីបនិងឃើញគ្រូចូលសន្ធិទ្ធម្នាក់ដែលយកសំណាក់ពណ៌ទឹកក្រូចដែលមើលទៅហាក់បីដូចជាស្បង់ជីវររបស់ព្រះសង្ឃនិងក្រងនៅលើខ្លួនរួចអង្គុយប៉ែនភ្នែងធ្វើសមាធិទៅតាមអ្វីដែលភ្លេងបានចាក់និងស្មូតដែលបានចាក់នៅពីខាងក្រោយអង្គុយនៅក្នុងចានកាធុនដាក់រូបផ្កាឈូក ក្បោកក្បាច់រចនាជាផ្កាឈូកអត់ទៀនជំនវិញខណៈដែលការរណីការវិភាកធ្វើដោយខ្លួនឯងជាព្រះពុទ្ធអញ្ចឹងទន្ទឹមនឹងគ្នានេះផងដែរអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនបានចូលទៅបញ្ចេញមតិប្រងព្រៀននិងបានបង្កឲ្យមានផលប៉ះពាល់យ៉ាងខ្លាំងដល់វិស័យព្រះពុទ្ធសាសនាហើយដូច្នេះបានអំពាវនាវឲ្យក្រសួងធម្មការនិងសាសនាជួយត្រួតពិនិត្យនៅក្នុងករណីយកស្បង់ជីវររបស់សង្ឃ យកទៅស្លៀកពាក់ទាំងដែលខ្លួនឯងគ្រាន់តែជាគ្រូចូលរូបនិងជាស្រីថែមទៀតផងព្រោះតង្វើនេះមិនគួរកប់បីនោះឡើយយ៉ាងណាមិញពាក់ព័ន្ធជាមួយនឹងរឿងនេះស្រាប់តែនៅព្រឹកថ្ងៃទី 31 ខែតុលាឆ្នាំ2023ក្រសួងធម្មការនិងសាសនាមិនទាន់មានប្រតិកម្មអ្វីឡើយប៉ុន្តែបើយោងទៅតាមសេចក្តីណែនាំរបស់ក្រសួងដែលបានចុះផ្សាយកាលពីអំឡុងថ្ងៃទី 25ខែកញ្ញា2023បានឲ្យដឹងថាបច្ចុប្បន្ននេះ ដោយមានបុគ្គលមួយចំនួនតែងតែធ្វើនៅទង្វើមិនល្អនិងមិនគួរកប់បីក្រសួងហាមដាច់ខាតមិនអោយបុគ្គលទាំងនោះយកស្បង់ជីវរយកទៅស្លៀកពាក់និងមិនត្រឹមតែប៉ុណ្ណោះខុសទៅនឹងអ្វីដែលជាសង្ឃបានបួសត្រឹមត្រូវឡើយពាក់ព័ន្ធជាមួយនឹងការណែនាំនេះយើងក៏ឃើញរឿងរ៉ាវល្បីៗលើបណ្ដាញសង្គមទំនងជាចង់ធ្វើដូចទៅនឹងព្រះអង្គទ្រង់ចាន់មនីហើយមើលទៅបែរជាស្ត្រីរូបនេះហ៊ានធ្វើទង្វើបែបនេះ ដែលធ្វើឲ្យអ្នកនាងសាលីណាក៏បានលើកឡើងចំចំនៅលើបណ្ដាញទំនាក់ទំនងសង្គមតខ្លួនរបស់អ្នកនាងដោយអ្នកនាងបានលើកឡើងនៅក្នុងនោះផងដែរដោយអ្នកនាងបានដាក់ចំចំដោយលើកឡើងបែបនេះថាណែអាចដូចជាអញ្ចេះអញ្ចឹងឯងសំតែធាក់ដបជើងរាប់មួយហ្មងការលើកឡើងរបស់អ្នកនាងសាលីណានេះក្រោយពេលដែលភេកមួយដែលមានឈ្មោះថាសបាយវ៉ាច់បានលើកឡើងថាអទេវតារុកដី ល្បីមិនទាន់ស្ងប់ផងឥឡូវនេះលេចចេញកញ្ច្រែងល្អីថ្មីតាំងខ្លួនជាព្រះពុទ្ធស្រីមួយអង្គទៀតហើយស្រុកស្មែគឺពិតជាប្លែកមិនចេះអស់រឿងមែន
Đối chân nó bố ra miền này miền phần năng. Đảm bây tụi tôi bàn ở bố ra miền thamay thamay bàn thêm tiết xong subscribe đừng lại.